ជំរាបសួរបងប្អូនអរគ្នាបងប្អូនអរគ្នាបើសិនជាបងប្អូនមើលពីខាងមុខអញ្ចេះណាសម្រាប់រថយន្ត3គ្រឿងនេះបងប្អូនអាចទាយដឹងឯថា model នីមួយៗមានឈ្មោះ model អីគេខ្លះបាទអញ្ចឹង model ទី1នេះបើមើលចិត្តបន្តិចបងប្អូនប្រហែលជាអាចនឹងទាយដឹងឯងថា model Ford Everest Platinum ឆ្នាំ2026បងប្អូនប្រភេទឡាន7កៅអី SUV លក្ខណៈគ្រួសារពេញខ្នាតបាទប្រភេទម៉ាស៊ីនម៉ាស៊ុត3.0 6ម៉ាស៊ីនបងប្អូនតម្លៃពិសេសខ្លាំងត្រឹមតែ69,900ដុល្លារទេបាទរំលោះក៏បានបងផ្ដាច់ក៏បាន ទី2នេះគឺ Ford Ranger Wildtrak បាទ Ford Ranger Wildtrak គឺជាប្រភេទរថយន្ត pick up បាទប្រើប្រាស់លក្ខណៈគ្រួសារក៏បាន បាទការងារបាទឬក៏លក្ខណៈដឹកអីបានធ្ងន់តែម្ដងបាទហើយតម្លៃក៏ពិសេសដែរត្រឹមតែ55,400ដុល្លារទេប្រភេទម៉ាស៊ីនម៉ាស៊ុតបាទ3.0 6ម៉ាស៊ីន V6 ប្រអប់លេខ10លេខដែរតម្លៃ55,400ដុល្លារបាទហើយចុងក្រោយនេះគឺ Ford Ranger Sport បាទ Ranger Sport នេះក៏ជាប្រភេទរថយន្ត pick up លក្ខណៈបាទប្រើប្រាស់គ្រួសារក៏បានការងារក៏បានអាជីវកម្មអីបានដូចគ្នាតែម្ដងបាទហើយជាប្រភេទម៉ាស៊ីនម៉ាស៊ុតដូចគ្នា6ម៉ាស៊ីន3.0 V6 ប្រអប់លេខ10លេខអញ្ចឹងបាទរថយន្ត3គ្រឿងនេះគឺសុទ្ធតែជាប្រភេទម៉ាស៊ីន V6 3.0 6ម៉ាស៊ីនប្រអប់លេខ10លេខដូចគ្នាតែម្ដងបាទប៉ុន្តែតម្លៃគឺខុសគ្នា តម្លៃ Ranger Sport នេះដល់48,900ម៉ាស៊ីន3.0 55,400ហើយ Everest Platinum នេះតម្លៃនឹកស្មានអត់ដល់ទេបងប្អូនបាទដំបូងខ្ញុំគិតថា70,000ជាង80,000អីតែត្រឹមតែ69,900ទេអញ្ចឹងសម្រាប់រថយន្តបាទបងប្អូនស្រឡាញ់មួយណាដែរសម្រាប់3គ្រឿងនេះបងប្អូនអាចស្រឡាញ់ពេញចិត្តមួយណាអាចមកមើលស្រឡាញ់ហើយអាចដករថយន្តយកទៅប្រើប្រាស់បានភ្លាមៗតែម្ដងរថយន្តមាននៅក្នុងស្តុកស្រាប់បាទទិញភ្លាមបានភ្លាមមិនបាច់ទៅការកក់រងចាំយូរទេតំណាក់តំណងមកខ្ញុំបាទឥឡូវនេះបាទតនរថយន្តមានក្នុងស្តុកបាទ។